ថ្ងៃនេះខ្ញុំបានកម្ម៉ង់ម្ហូបដែលត្រូវបានគេរិះគន់នៅក្នុង app ហើយចាំមើលទាំងអស់គ្នាថាតើនៅពេលដែលយើងយកមកវាពិតជាអញ្ចឹងមែនអត់ ហេហេហេ សួស្តីអ្នកនរគ្នាជួបគ្នាមួយសារទៀតហើយហើយថ្ងៃហ្នឹងគឺដូច intro ដែលអ្នកនរគ្នាបានឃើញអញ្ចឹងខ្ញុំនឹងទៅកម្ម៉ង់អាហារឬក៏ម្ហូបដែលគេ rate ថាអន់ឬក៏ញ៉ាំអត់កើតឬក៏មានបញ្ហាអញ្ចឹងខ្ញុំនឹងទិញយកមកសាកហើយចាំមើលថាតើនៅពេលដែលយកមកវាមិនទៅឬក៏វាអត់ឆ្ងាញ់ឬក៏វាដូចអ្វីដែលគេថាអញ្ចឹងតោះតែកម្ម៉ង់ដល់គ្នាហើយចាំមកដល់ចាំយើងជួបគ្នាមួយសារទៀត ខ្ញុំអត់ទាន់បានញ៉ាំទេគ្រាន់តែកំងមកហើយយកឲ្យបានហ្នឹងគឺខ្ញុំអត់សប្បាយចិត្តមួយរឿងមួយបាត់ហើយអញ្ចឹងអឺខ្ញុំកំង3មុខហ្នឹងអ្នកនរគ្នាជាមួយនឹងហាងមួយនេះខ្ញុំកំងជាមួយនឹងហាងមួយហ្នឹងគឺខ្ញុំកំង2ភីសាមួយហើយជាមួយនឹងអឺចាំខ្ញុំដាក់នេះឲ្យមើលជាមួយនឹងមីហឹលហ្នឹងមួយប៉ុន្តែដល់ពេលដែលយកមកគឺមានតែមួយហ្នឹងទេមានតែមីហឹលទេហើយបាត់ភីសាហើយអត់ហើយកាត់លុយពេញ OK ឥឡូវរឿងភីសាហ្នឹងភ្លេចចោលទៅ មកភ្លក់ទោះជាថាដូចអីគេនិយាយអត់បើសិនជាមីហឹលនេះវិញខ្ញុំមើលប្រហែលជាប្រហែលជាអត់ដល់ពាក់កណ្ដាលដុំទេហើយមីនេះក៏មិនមែនមីរ៉ាមែនឬក៏អាមីការ៉េដែរអាដូចជាប្រហែលជាមីធម្មតាឥណ្ឌូមីឬក៏អីហ្នឹងហើយសម្រាប់សាច់ដូចជាមាន2 3ចំណិតហើយជាមួយនឹងអាប្រហិតក្រហមក្រហមនេះអឺខ្ញុំពិបាកប្រាប់ពីរសជាតិណាអ្នកនរគ្នាវាផ្អែមបន្តិចឬក៏អីបន្តិចមិន សាច់អត់អីទេសាច់ថ្មី OK ច្បាស់100%ហើយអាមីដែលគេដាក់ឲ្យយើងហ្នឹងគឺមីឥណ្ឌូមីហើយគេយកមកធ្វើជាមីហឹលអញ្ចឹងទៅ OK អ្នកគ្នាសំណាងមែនតើតែគាត់ដាក់ខុសឲ្យយើងហើយបន្ទាប់មកគាត់យកឲ្យយើងវិញណាបើណោះគឺគាត់យកឲ្យខ្ញុំវិញអញ្ចឹងគឺ OK ហើយ OK អ្នកគ្នាអញ្ចឹងចាំខ្ញុំដាក់រូបភីហ្សាហើយជាមួយនឹងអាយកមកផ្ទាល់ឲ្យអ្នកនរគ្នាមើលនេះគឺភីហ្សាដែលយើងកំងយកមកផ្ទាល់អញ្ចឹងទំហំគឺវាដូចអានៅក្នុងរូបទេប៉ុន្តែចាំមើលសិនថាញ៉ាំទៅកើតអត់ គេធ្វើថ្មីថ្មីមានន័យអ្នកនរគ្នាគេធ្វើថ្មីថ្មីអត់អីទេយកជាការបានតែគ្រាន់ថាទីសាគឺប៉ិនបានដៃទេអញ្ចឹងឥឡូវខ្ញុំភ្លក់តៅហ៊ូស្អុយវិញថាវាមិននៅក្នុងនោះគេដាក់មិនអត់ខុសទេអ្នកនរគ្នាប្រៃប្រៃមែនតើតើខ្ញុំភ្លក់ប្រហែលជាតែប៉ុណ្្នេះទេភ្លក់តែប៉ុណ្្នឹងគឺដឹងប្រៃមកប្រៃហើយវារៀងជូរខ្លាំងទៀតជូរជូរជូរមែនតើហ្មងអឺខ្ញុំធ្លាប់ញ៉ាំតៅហ៊ូស្អុយដែរប៉ុន្តែអឺលក្ខណៈតៅហ៊ូហ្នឹងវាវាវាអត់ធំក្លិនខ្លាំងណាប៉ុន្តែសម្រាប់តៅហ៊ូនេះអឺខ្ញុំមិនដឹងថាខ្ញុំធ្លាប់ញ៉ាំតៅហ៊ូស្អុយខុសឬក៏អីទេប៉ុន្តែសម្រាប់តៅហ៊ូស្អុយដែលខ្ញុំធ្លាប់ញ៉ាំហាងផ្សេងផ្សេងអីវាអត់សូវធំក្លិនស្អុយខ្លាំងទេបានតែស្អុយតែពេលកំពងបានតែដល់ពេលដែលយើងដឹកចេញមកឬក៏ពេលដែលយើងញ៉ាំអត់សូវស្អុយឬក៏ធំក្លិនខ្លាំងទេប៉ុន្តែអានេះ ធំខិនខ្លាំងយកយកតែមែនទេហ្មងណាតែហូរស្អុយនេះវិញបើសិនយើងញ៉ាំញ៉ាំហើយធំខិនខ្លួនហ្មងអឺ OK អញ្ចឹងអានេះគឺប្រហែលជាញ៉ាំអត់កើតទេដោយសារវាប្រៃខ្លាំងពេកហើយជាមួយនឹងអានោះក៏ប្រហែលជាដឹងនិយាយថាម៉េចដែរអញ្ចឹងខ្ញុំចង់ប្រាប់ទៅកាន់បងបងឬក៏អ្នកដែលគាត់ធ្វើ promotion ណាបើសិនជាបងដឹងថាបងអត់អាចធ្វើ promotion បានទេឬក៏យើងអត់អាចធ្វើដោយរូបក្នុងនឹងបានទេជាមួយនឹងតម្លៃប៉ុណ្្នឹងណាបងមិនបាច់ដាក់ promotion ទេជឿខ្ញុំហើយលក់តម្លៃពេញធ្វើមិនឲ្យបានរបស់ល្អល្អឲ្យគេគឺគេចូលចិត្តជាងឬក៏គេទិញញ៉ាំច្រើនជាងការដែលបងធ្វើ promotion ថោកអញ្ចឹងហើយរបស់យកមកវាទទួលយកបានឬក៏វាខុសពីការពិតគេទិញតែម្ដងឯង OK អញ្ចឹងសម្រាប់លើកហ្នឹងសួរថាហាងដែលគេទិញគេថាឲ្យឬក៏អីហ្នឹងវាអញ្ចឹងមែនអត់ Yes គឺវាអញ្ចឹងមែនវីដេអូហ្នឹងយើងទៅរកហាងឬក៏ទៅញ៉ាំរបស់ដែលគេថាអត់ឆ្ងាញ់ឬក៏អត់ល្អនៅក្នុង app វីដេអូក្រោយខ្ញុំនឹងនាំអ្នកនរគ្នាទៅញ៉ាំឬក៏ទៅសាកឬក៏ទៅភ្លក់ម្ហូបឬក៏ហាងដែលគេ recommend ឬក៏គេថាឆ្ងាញ់នោះវាខុសអីពីអានេះ